បាទសួស្តីបងប្អូនពុកម៉ែទាំងអស់គ្នាបាទគណៈពេលនេះគឺថ្ងៃរសៀលហើយបាទមើលថ្ងៃកងភ្នំហើយបាទឥឡូវហ្នឹងគឺខ្ញុំបាទគឺមកស្វែងរកអសោចរិតដែលគេចាននៅនឹងកន្លែងចិញ្ចាំងការដ្ឋានយុទ្ធថ្មនេះបាទបាទហើយកំពុងដើរមករោបាទថ្ងៃលិចហើយក៏មកដែរបាទដើម្បីជាព័ត៌មានថតជាឯកសារមួយសម្រាប់ចែកជូនបងប្អូនយើងទស្សនាហើយកន្លែងការដ្ឋានយុទ្ធថ្មនេះគឺបងប្អូនមើលទៅស្អាតមិនស្អាតអាហ្នឹងបងប្អូនគួយគុណនិងខមមិនតាមនឹងចោះបាទព្រោះសម្រាប់ខ្ញុំគឺនេះស្អាតមែនទែនបាទមើលទៅដូចចន្ទើនៃប្រាសាទមួយអញ្ចឹងបាទបើមានប្រាសាទខាងលើហ្នឹងគេថាប្រាសាទដែរប៉ុន្តែនេះអត់មានប្រាសាទទេចន្ទើមើលទៅដូចចន្ទើទេសភាពនេះគឺបាទគឺគួរឲ្យគួយគុណគួរឲ្យចូលចិត្តមែនទែនបាទហើយនេះគឺល្ងាចហើយបាទគឺស្អាតមែនទែនតែម្ដងបាទហើយខ្ញុំគឺមករោអសរចរិតដែងគិចានៅនឹងទាំងសិលាកន្លែងការដ្ឋាននេះបាទដើម្បីដឹងព័ត៌មានប៉ុន្តែកំពុងតដារោបាទពួកល្ងាចដែរហើយជួបមិនជួបមិនដឹងទេបងប្អូនប៉ុន្តែចិត្តតែស្វែងរោបាទរោទៅបាទពិតជាស្អាតណាស់បាទស្អាតមែនណាបងប្អូនមើលទៅកុំអោយថាខ្ញុំចិត្តថាបាទសឹងថាកើតជារមណីយដ្ឋានបានកន្លែងបាទហើយគឺធំមើលទៅគឺមិនទូចទេទំហំនេះកន្លែងយោនេះបាទគឺធំណាស់អានេះពុកបាទមើលនេះពីចុងខាងនោះបាទរហូតនេះទៅចេះបាទធំមែនទែនហើយបើសិនណាខែលឹកឈើលាស់ទៀតមិនដឹងជាស្អាតយ៉ាងណាទេបាទចឹងតរោជាមួយខ្ញុំបាទទាំងអស់គ្នាបាទខ្ញុំថាបានឃើញដឹងនៅត្រណាទេបងប្អូនហើយខ្ញុំកលិចមិនដឹងជាតែថ្មីនៅថ្មីគឺមើលរៀងនេះបើសិនណាយើងដាប់ចេញជារូបបាទមើលដាប់ចេញជារូបបានណារូបអង្គុយសមាធិបានទម្រង់នេះមើលទៅរៀងមែនទេប
ាត់ខ្ញុំឃើញស្អាតទៅពួកខ្ញុំបានថតបង្ហាញច្រើនហើយពីកន្លែងការដ្ឋានយោថ្មនេះប៉ុន្តែនៅតែចង់ថតបង្ហាញបងប្អូនទៀតដោយឃើញការដ្ឋានយោថ្មមួយកន្លែងនេះពិតជាមានសោភ័ណភាពស្រស់ស្អាតបាទស្រស់ស្អាតមែនទែនដោយមិនសូវមានព្រៃលុបព្រៃដុះណាញញាយដូចនៅខាងការដ្ឋានផ្សេងៗទេបាទបើតធំដែរប៉ិនអសរហ្នឹងបើតាមតែគេប្រាប់ខ្ញុំគឺជួនកាលឃើញបាទជួនកាលឃើញជួនកាលមិនឃើញបាទវាពិបាកអញ្ចឹងហ៎បងប្អូនអាហ្នឹងវាជារឿងមួយដែលថាអត់ថាគួរតនៅម្ដុំនេះពុកព្រោះការដ្ឋានដែលធំមាននៅនេះឯងធំហើយស្អាតខ្ពស់នោះពីលើនេះមានមួយជាន់ទៀតអានេះឯងតាមគឺមកពីអ្នកដុកតាគឺពុកបាទគឺខ្ញុំគោរពគាត់ដូចជាឪពុកអញ្ចឹងបាទហើយគាត់នៅតស៊ូហើយតែគាត់ចូលចិត្តគាត់ស្រឡាញ់ណាគាត់តស៊ូដូចគ្នាណាដើម្បីមករុករោនៅអសរចរិតដែលចានៅលើផ្ទាំងហ្នឹងឯងប៉ុន្តែរោមមិនតាន់ឃើញទេព្រោះការថានមានច្រើនកន្លែងហើយណាមួយអសរហ្នឹងម្ដងឃើញម្ដងអត់ទៀតអញ្ចឹងវាពិបាកខ្ញុំថាគួរទៅនៅតំណឹងបងបាទខ្ញុំថាគួរទៅនៅម្ដុំហ្នឹងបាទអញ្ចឹងបងប្អូនចាំមើលបើសិនណាខ្ញុំបានជួបខ្ញុំនឹងថតបង្ហាញអសហ្នឹងដល់បងប្អូនបានឃើញម្ដងទៀតណាឥឡូវខ្ញុំសុំពេលដើររោបន្តិចបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទអរគុណច្រើន